វាមកលើយកតាមតាមមកលើប្រចាំនៅមកវិញចាំថាអីដល់កន្លែងតែដល់ខាងក្នុងលជាអូយើងណាគេដល់ចឹងដែរចាំយកវិញឆ្លាតដែរតែកន្លែងចាំនៅវាស្អាតមកងោមកមកញ៉ាំតែនិយាយហើយនិយាយហើយគេខ្វាយទៅតែSanctan
Thank you.
7ថ្ងៃគាត់ដែរអញ្ចឹងឯណាអូថ្ងៃនេះណាណាចាំ7ថ្ងៃថ្ងៃនេះជាថ្ងៃ7កើតខែបតមសាត្រូវថ្ងៃពុទ្ធព្រោះហើយក៏កម្មវិធីបុណ្យនឹងក៏បានគោរព7ថ្ងៃបាសតមកៀងនឹងបានទទួលបរណភាពទៅដូច្នេះសម្ដីនេះក៏ជាការចង្អុលបង្ហាញប្រាប់យើងនៅក្នុងដំណើរនៃជីវិតថាសត្វលោកគឺមានសេចក្តីស្លាប់នឹងឯងបន្ទាប់អំពីការកើតមកដូច្នេះការដែលយើងទាំងអស់គ្នាបានមកក្នុងទីនេះដើម្បីពិចារណានៅក្នុងដំណើរនៃជីវិតរបស់យើងចឹងបានជាព្រះតមានព្រះភិក្ខុព្រះអង្គទ្រង់សម្ដែងឲ្យយើងនឹងបានពិចារណានៅសេចក្តីស្លាប់នឹងរឿយរឿយដែលហៅថាមរណានុស្សតិមរណានុស្សតិមរណានុស្សតិមានន័យថាសេចក្តីស្លាប់នឹងគឺមិនមានតែចំពោះបាសតអៀមតេគឺយើងទាំងអស់គ្នាដែលកំពុងតែរស់នៅនេះក៏នឹងដល់នៅសេចក្តីស្លាប់នឹងថ្ងៃណាមួយជាក់ជាមិនខានប៉ុន្តែសម្រាប់ពេលវេលាមិនដូចគ្នាចឹងហ្នឹងណាចឹងហើយបានជាយើងត្រូវរកទីពឹងរៀងរៀងខ្លួនគឺពឹងទៅលើកុសលធនៈទានពឹងទៅលើកុសលធនៈសាលពឹងទៅលើកុសលធនៈភាវនាហើយកុសលធនៈភាវនានេះគឺយើងត្រូវការសិក្សារៀនសូត្រនៅពធរដើម្បីស្គាល់ផ្លូវប្រតិបត្តិអញ្ចឹងខ្ញុំឡើងណាបងណាព្រោះដំណើរនៃជីវិតយើងនេះគឺយើងត្រូវរកផ្លូវប្រតិបត្តិតាមរយៈនៃពធររបស់ព្រះធម៌ព្រះគឺតាមរយៈនៃសមថកម្មដ្ឋានតាមរយៈនៃវិបស្សនាកម្មដ្ឋានដែលយើងរៀនជារៀងរាល់ថ្ងៃនេះដើម្បីធ្វើចិត្តរបស់យើងនឹងឲ្យស្ងប់បើព្រោះជីវិតរបស់យើងមនុស្សម្នាក់ម្នាក់នឹងគ្មានអ្នកណាម្នាក់ដែលថាមិនភ័យខ្លាចស្លាប់ទេមែនទេអូនណាគឺភ័យគ្រប់តែគ្នាប៉ុន្តែសេចក្តីស្លាប់នៅតែមាននឹងព្រះធម៌នៅតែមានដូច្នេះយើងពឹងទៅលើកុសលធនៈទានពឹងលើកុសលធនៈសិលទៅដើម្បីឲ្យចិត្តរបស់យើងនឹងស្ងប់បានទូយ៉ាងគឺយើងធ្វើនៅសេចក្តីល្អច្រើនទៅពេលដែលសេចក្តីស្លាប់មកដល់ក៏យើងបាននៅទីពឹងទៅលើកុសលធនៈសិលនឹងផងអញ្ចឹងអ្វីដែលយើងរលឹកបានទៅក្នុងជីវិតហ្នឹងគឺក្នុងគណៈដែលយើងឃើញរូបឬក៏ក្នុងគណៈដែលយើងឮសំឡេងជាដើមនេះគឺជាផ្លូវនៃដំណើរនៃជីវិតដែលឃើញដែលឮរាល់ថ្ងៃប្រសិនបើមិនមានភ្នែកដែលជាទីតាំងដែលនាំឲ្យឃើញរូបទេក៏យើងមិនអាចឃើញបានបើមិនមានតិចដែលជាទីតាំងនៃការឮសំឡេងទេក៏យើងមិនអាចឮបានដូច្នេះទាំងអស់នេះគឺព្រះអង្គទ្រង់បង្រៀនយើងឲ្យស្គាល់អញ្ចឹងហើយថាការដែលយើងឃើញនិងការដែលយើងឮនឹងហើយធ្វើឲ្យយើងភ័យខ្លាចតក់ស្លុតពេលដែលឃើញពេលដែលឮជាដើមនឹងហើយធ្វើឲ្យយើងរីករាយចិត្តអញ្ចឹងព្រះតមានព្រះភិ
ាព្រះអង្គបានសិក្សាអំពីទ្វារទាំង6ហ្នឹងហើយកាលណាដែលយើងសិក្សាអំពីទ្វារទាំង6ហ្នឹងគឺទ្វារភ្នែកជាចំណងដាក់កាយហ្នឹងច្បាស់លាស់ហើយទោះបីជាអារម្មណ៍មួយណាក្នុងបណ្ដាអារម្មណ៍ទាំង5ហ្នឹងចូលមកហើយក៏ដោយក៏ប៉ុន្តែយើងត្រូវបិទខ្ទប់នៅអារម្មណ៍នោះនឹងឲ្យកុំឲ្យញប់យកនៅក្នុងអារម្មណ៍នោះយើងចាប់យកតែផ្លូវមួយគឺផ្លូវចិត្តដែលយើងត្រូវរៀនត្រូវអប់រំតាមរយៈនៃការដែលបានឃើញឮនឹងរហូតដល់ធំខ្លាំងដល់រដូវបឋមពាក្យដល់ពេលចូលដល់មនោទ្វារគឺអ្វីដែលដឹងគឺចិត្តមិនមែនជាយើងនឹងព្រះអង្គរៀបយើងរឿយរឿយកន្លែងហ្នឹងណាបើយើងរលឹកកន្លែងហ្នឹងបានគឺយើងនឹងឯងរមែងមាននៅទីពឹងហើយបានសេចក្តីស្ងប់ដូចលោកសទ្ធិអនាថាបិណ្ឌអីចឹងទៅលើព្រះស្រីបុត្រសំដាយពីទុក្ខវេទនាហ្នឹងហើយកើតឡើងតាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តគឺសំដាយពីទុក្ខវេទនាសុខវេទនាអទុក្ខមសុខវេទនាដែលកើតឡើងនោះលោកធ្លាប់ដែលធ្វើទៀនធ្លាប់ដែលរក្សាសិលមិនដែលលឿនពាកនឹងហបរោះក្រៃលែងអញ្ចឹងណាព្រោះព្រះអង្គសំដាយចំពោះលោកសិទ្ធិនឹងបានយកនៅអវេទនារបស់នឹងមកសំដាយទេព្រោះអសីស្រ័យរបស់លោកសិទ្ធិនឹងគឺពេញចិត្តនឹងទៀនជាដើមនឹងព្រោះហើយអ្នកដែលធ្វើទៀនច្រើនទោះបីជាបានជួបនៅធម៌ដ៏មានជម្រៅដែលអំពីទុកដែលប្រព្រឹត្តទៅតាមផ្លូវកាយរបស់លោកហ្នឹងខ្លាំងបណ្ដាក៏ដោយក៏ប៉ុន្តែចិត្តរបស់លោកសិទ្ធិហ្នឹងក៏នៅតែមានការមិនញាប់ញ័រហើយក៏មិនដៅប្រហែលដែរព្រោះហ្នឹងវាជាការពិតអញ្ចឹងខ្ញុំណាថ្ងៃក្រោយហ្នឹងគឺសំខាន់ណាស់ណារៀនឲ្យច្រើនរៀនឲ្យច្រើនសិក្សាឲ្យច្រើនស្គាល់បរមត្ថធម៌ឲ្យច្រើនគឺអ្វីអ្វីវានឹងប្រព្រឹត្តទៅបានអញ្ចឹងណាខ្ញុំណាគេសូមអនុមោទនីហើយយ៉ាងទៀតបងប្រសពទាំងអស់ដែលយើងទាំងអស់គ្នានឹងរលឹកដល់ញោមយមកដែលបានចែកឋានទៅយមកធ្វើបន់រាល់ថ្ងៃនៅទីនេះមានគ្រូសញ្ញាធិជាបឋមធានក៏សូមអធិគបងប្រសពនេះថ្ងៃ7ថ្ងៃនេះជូនដល់បាសកមកអៀមដើម្បីបានញោមបានទៅកាន់សុគតិភពកំបីគ្លៀងទៀតឡើយដោយអំណាចនេះបរិសុទ្ធនេះណាខ្ញុំណាសូមអនុមោទនីហើយសូមឲ្យញាតិញោមទាំងអស់បានរស់នៅក្នុងបច្ចុប្បន្ននេះក៏សូមឲ្យបងវាជាឆ្ងាយនៅរោគទាំងឡាយទាំងពួងដែលនឹងមកបៀតបៀនយើងនេះដូចជារោគកូវីដជាដើមក៏សូមឲ្យញាតិញោមនឹងជៀសផុតនៅរោគទាំងឡាយទាំងពួងនោះណាសូមអនុមោទនីសាធុជើងសូមញាតិញោមទាំងអស់តាមចិត្តសមាធិនៅនិច្ចសិលមុននឹងប្រគេនចង្ហាន់ព្រះសង្ឃទៅតទៅយើងនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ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 នមោតស្សៈភិក្ខវៈតោสารณังเกจจหามิพุทธังสารณังกัจฉา
ហិង សរណង កេជ្ហាមិ សម្មា សរណង កេជ្ហាមិ ទុតិយំ ពុទ្ធហិង សរណង កេជ្ហាមិ ទុតិយំ ពពុទ្ធហិង សរណង កេជ្ហាមិ ទុតិយំ ពតហមិង សរណង កេជ្ហាមិ ទុតិយំ ពតហមិង សរណង កេជ្ហាមិទុតិយំពិសង្ឃាសរណង្គេចហាមិទុតិយំពិសង្ឃាសរណង្គេចហាមិតតិយំពិពុទ្ធហង្សរណង្គេចហាមិតតិយំពិពុទ្ធង្សរណង្គេចហាមិតតិយំពិតហមិង្សរណង្គេចហាមិតតិយំពិតហមិង្សរណង្គេចហាមិតតិយំពិសង្ឃាសរណង្គេចហាមិតតិយំពិសង្ឃាសរណង្គេចហាមិតិសរណគហណាំងបរិពន្នាំងអាណផលតិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីទីនីវេរមណីសិក្ខាបទំសមាទិយាមិអតនីទីនីវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយៈមជ្ឈបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយៈមជ្ឈបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកំកថាអបបាទេនៈនិចកាលังសមារគេតពាំងអានផលតេសិលេនសុកតង្យន្តិសត្វទាំងឡាយបានទកម្មថាសូប្រព្រឹត្តសិលសិលេនពុទ្ធសម្បត្តិសត្វទាំងឡាយបានបរិបូរដោយពុទ្ធសម្បត្តិប្រព្រឹត្តសិលសិលេននៅពុតង្យន្តិសត្វទាំងឡាយបានទកម្មទីរំលត់ទុកពលគឺព្រះនិព្វានក៏ប្រុសសិលតាសមាសិលំសោភយេព្រោះហេតុនោះញាតិញោមជាពុទ្ធបរិស័ទកម្មីជាព្រះសិលរបស់ខ្លួនឲ្យបរិស័ទកុំឲ្យសៅមកឡើយទេវាកន្ធ្វាទេវាកន្ធ្វាមិទេជយោសាពេលោកំមិយា
មិនទៅទទួលចង្ហាន់កាយវត្តនេះសាប់មិនទទួលចង្ហាន lain ទទួលចង្ហាន់ថ្ងៃនេះវេនបងលីនដាជាមួយអីឆាលីហើយនឹងថមរីអញ្ញុំស្រីតនមកដល់ហើយមកក៏មកដែរផ្លេចមកហូបបកទៅវិញមកផ្លេចមកហូបមកមុខផ្លេចមកហូបមកមុខត្រឡប់ទៅវិញឥឡូវហោមែនទេវិញរបស់បងលីនដាបងសុជារៀងរាល់ថ្ងៃពុទ្ធណាលើកទីឆ្នាំមកអានេះមានបន្ទោមួយតាសូមពុទ្ធបរិស័ទត្រេកអរអនុមោទនាចំពោះចង្ហាន់ជារៀងរាល់ថ្ងៃរបស់ហើយបងពុទ្ធបរិស័ទយើងមានចង្ហាន់ប្រគេនព្រះសង្ឃជារៀងរាល់ថ្ងៃមានពេលជាបន្តបន្ទាប់ចូលសូមត្រេកអរសូមអនុមោទនាទាំងអស់គ្នាបងសូមបានបុណ្យកុសលស្មើស្មើគ្នាតាមប៉ូលីនាមចាស់មរាមុនមកពីកលីបានគេហាន់3-4ថ្ងៃថ្ងៃសៅរ៍បានត្រឡប់ទៅវិញណាណារបស់ស្តុនមកគេណាអញ្ចឹងប៉ុណ្ណឹងទៅចាស់នឹងសុខសប្បាយទាំងអស់គ្នាចម្រើនពរលា